កណាសួរសំណួរមួយទៀតប្រកូនម្ចាស់ឡុងចាន់ថាតើលោកយាយលោកតាកុមារាកុមារីអាយុក្មេងក្មេងអាយុ7ឆ្នាំ8ឆ្នាំបើសិនជាគាត់ដល់នៅព្រះត្រៃសារណៈរក្សាសីល5ស្រីស្រីក៏ដោយប្រុសប្រុសក៏ដោយអាយុ7ឆ្នាំក្មេងតូចតូចបើសិនជាគាត់មានសីល5តើហៅថាឧបាសកឧបាសិកាដែរឬទេប្រសិនបើគាត់មានសីល5អាយុ7 8ឆ្នាំសូមប្រគល់ម្ចាស់និមន្តវិសាជនីអនុមោទនាកណាសូមអរប្រគុណលោកម្ចាស់ដុងចាន់នីណាដែលមានវោហាសាស័កគ្មានណោទានអីបន្តិចនេះខ្ញុំមិនត្រូវឲ្យណាម្នាក់ដឹងអំពីរឿងនេះទេអត់ដែលស្ដាប់អាកន្លែងគេថាត្រូវលាងដៃនឹងសាប៊ូទេគេថាត្រូវតែជៀនឲ្យឆ្អិនល្អឃើញទេពពងទាហ្នឹងពងមាន់បើជៀនមិនឆ្អិនមេរោគនៅក្នុងហ្នឹងកើតផ្ដាសាយបាក់ស្អីឃើញទេលោកថានឹងត្រូវហើយញោមមិនខុសទេមានតែ37ទេលោកម្ចាស់ខ្សែជាងក៏មានដែរមាន37ក៏មានតែម៉េចបើគាត់មានចិត្តចឹងធ្វើម៉េចអ្នកណាទៅហាមគាត់មិនចឹងមែនទេញោមយឺទេទៅហាមគេមិនឲ្យស្រឡាញ់មិនបើប្រហែលយាយមួយនោះប្តីគាត់ងាប់បាត់អស់អាយុចិត្តចិត្តអីចាស់សម័យលោកម្ចាស់សំដីសំដៅដូចប្តីកណាម៉ែនិយាយចឹងមិនប្រកបទេអត់និយាយលេងទេអាយុហកជាងចិត្តចិត្តទេតែគាត់ថាដូចប្តីកណាជាតិមុនណាដូចយោដូចដល់ពេលអាត្មាចាក់បដ້ອຍអើចឹងមែនហើយមិនស្រួលហើយមាននៅចាំរឿងដើមអីចោះនៅចាំម៉ែឯពីថ្មិញដូចគោថ្មិញមាននៅចាំរឿងដើមអីចោះគាត់ស្រឡាញ់មែនស្រឡាញ់មែនញោមបើអាត្មាថាទេមិនដឹងប្តីគាត់ណយណាហើយណីទេញោមគាត់ណាស្តៀងស្តៀងដល់ថាមើលទាំងវើសំដីអីទៅគឺគាត់ថាដូចហ្មងហើយឈើឆាវដូចគ្នាទៀតកំឲ្យអាណាថាអីអត់បានទេច្រឡោកតូនមកនេះដូចអាត្មារាល់ថ្ងៃញាតិខ្ញុំស្ដាប់តាមវិសុទ្ធដឹងអត់មានមកនិយាយលើអែញ៉ៃញ៉ៃបានអត់បានទេនេះនិយាយដើមនិយាយអីវិញហ្នឹងខមមិនក៏ដែរក្នុងនេះតែខមមិនអីមិនស្រួលទៅមកប្រទេសហើយឆែកមើលតែឃើញនិយាយដើមហ្មងទៀតតែអាត្មានិយាយដើមគេបានគេនិយាយដើមអាត្មាមិនបានទេមកជាតិនេះមិនចាញ់បញ្ញាគេទេចឹងបានក្រណផ្ដាំញាតិខ្ញុំពុទ្ធបរិស័ទទាំងឡាយថាណែនេះគឺថាយើងទាំងអស់គ្នាសប្បាយក្នុងការស្ដាប់ពធក្នុងការធ្វើបងក្នុងការឲ្យទៀនតែมันបានសំដែងយូរទេញោមប្រហែលជា10នាទីអីចប់ហើយឥឡូវលោកម្ចាស់លោកបុច្ឆាសួររឿងបញ្ហាឧបាសកឧបាសិកាល្អណាស់ញោមឧបាសកឧបាសិកាគេអត់មានប្រកាន់អាយុទេនៅក្មេង6ឆ្នាំទៅកំបាច់ដល់7ហ្នឹងអត់តែគេចេះសុំសិលគេមានសិល5ក្នុងខ្លួនបាយដល់8ត្រឹម5មកគេចេះធោះចេះអាគេមិនសម្លាប់គេមិនលួចហើយគេយកគុណពុទ្ធពធប្រសង់យកប្រកបត្រៃទីពឹងទីរលឹកស្មារតីជីវិតអាហ្នឹងក៏ឈ្មោះថាឧបាសកឧបាសិកាដែរដោយនាងវិសាខានាងជាឧបាសិកាតាំងពីអាយុនាង7ឆ្នាំនោះហ្នឹងមែនដល់អានាង60បានឧបាសិកាណាមែនទេតាំងពីអាយុ7ឆ្នាំនោះចឹងបានថាដល់យើងឥឡូវនេះវាខុសពីចំនួនព្រះចំនួនព្រះមានក្មេងមានអីចឹងហើយអ្នកការប្រពន្ធការប្តីចំនួនព្រះបើមិនចេះធោះគ្មានសល់អីទេគេមកយោទេណាចំនួនព្រះណា
ចេះធួមចេះអាគ្មានសល់5សល់8ក្នុងចិត្តសន្តានទេអត់ទេដោយក្នុងក្រុមគ្រូសាអាណាថាបណ្ឌិកសិទ្ធិអីញាតញោមម៉ៃគ្រាន់តែទីរក់កើតមកព្រៀងឲ្យសមាទានតាំងចិត្តអធិដ្ឋានឲ្យរក្សា8ឯណាទៀតញាតញោមក្នុងផ្ទះគាត់មួយណាក៏សល់8តែអ្នកបំរើក៏សល់8ទេទាំងអស់លីងមកហើយយើងឥឡូវមិនធ្វើបានទេយើងឥឡូវនេះនៅក្មេងសំសើមបានទេតែលចាស់ព្រៀបតៅរបស់នោះដឹងតៅឯណារលែងទឹកឈូរលែងអីហ្នឹងមើលរាល្មមមកបាក់រោមមកដួងដាច់ខ្យល់ភឹងអីហ្នឹងអាហ្នឹងបានតែឯងអញ្ចឹងសំសើហងចេះខ្មាស់គេងល់ណាណាហើយចំណានព្រះកូនកំឡោះកូនកំមុំតើចេះធัวចេះអាអីបានគេឲ្យដល់សម័យយើងឥឡូវអត់ទេប្រុសបើឯងមិនចេះផឹកអត់ឲ្យឯងទេគេថាតើយកអីអាមិនចេះផឹកបើវាមិនចេះផឹកវាបានស្អីនោមនិយាយអញ្ចឹងចប់បោះគេទៀតញោមតើបើចេះផឹកអាហ្នឹងបានល្អចេះផឹកអីចេះកំណាបទៀតបានកយោអាផឹកឲ្យអីហើយចេះដូចឡុងញ៉ាន់ថាអញ្ចឹងណាអស់អោដាច់ចេះឈ្នះអស់មេផឹកស៊ីទាំងអស់គ្នាសង្វឹងតែអញអូយអស់ទោះហងលោកនេះចឹងតែបានគេច្រឡាញ់មកណាស់ហ្នឹងអាខ្សែជាងក៏មានអាហាជាងក៏មានអា16ក៏មានអា19ក៏មានអា20ជាងក៏មានណាច្រឡាញ់អីច្រឡាញ់ថ្មមិនខានមិនខត់ទេច្រឡាញ់ចុះឲ្យតែចិញ្ចឹមអាថ្មរស់យោចុះខ្លួនមួយបកលឲ្យអូនហ្នឹងឲ្យតែចិញ្ចឹមបងរស់ពួកអត់ព្រោះស៊ីអីទៅចេះតែបើកឆ្នាំងទៅអាមហូបបណាយឆ្ងាញ់ទូមុនហើយអត់ទុកទេព្រោះវាតិចតួចណាអាកំណាប់អ្នកផឹកដែលចេះឆ្នេះអស់មេផឹកស៊ីទាំងអស់គ្នាស្រវឹងតែអញលើអីមិនស្រវឹងតែអញបើឯងដាក់លឿនជាងគេពេកគេមកែមកែឯងលើម្ដង3កែវណ្ណោះមកស្រីវណ្ណណាផឹកស៊ីទាំងអស់គ្នាស្រវឹងតែអញអ្នកណាជូនអញទៅផ្ទះគឺជាសម្លាញ់អ្នកណារត់ចោលអញគឺជាសត្រូវណែវាសង្ស័យញោមនេះហងស្រួលអូយយាយណាយំទៀលមកមែនម៉ាក់ម៉ាក់ហ្នឹងដាច់ខ្យល់ភឹងទេអីហើយយាយនោះអត់ថ្មិញអីប្រឹងមកមែនមកមកបានអឺទៅសាយចប់ក៏ដាច់ខ្យល់មកមកមកបានហើយកុំខ្លាំងមកពេកណាយ៉ាងនេះអោះអោដែលចេះឆ្នេះអស់មេផឹកស៊ីទាំងអស់គ្នាស្រវឹងតែអញអ្នកណាជូនអញទៅផ្ទះគឺជាសម្លាញ់អ្នកណារត់ចោលអញគឺជាសត្រូវដែលចេះឆ្នេះអស់មេផឹកស៊ីទាំងអស់គ្នាកំជោកដាលផ្លូវត្បិតធម្មតោច្រើនណាស់ឥឡូវតែវាអាចត្រូវចំឡានដងចនីខ្លះដែរដែលចេះឆ្នេះអស់មេផឹកស៊ីទាំងអស់គ្នាកំទៅលួយឆ្កែបើសិនលួយបានអញសំស៊ីដែរព្រោះអីសាច់ឆ្កែអញអត់បានណាអូចេះមកលោកនេះអត់បានទេមានដូចដងចាន់នេះណាជុំមកសើចសើចចង់បាក់ទៅក្រោមនេះតប់នេះមកគិតតែមនុស្សពោះអាចធំសើចអីក៏អត់ចាំមែនទេខ្ញុំយឺហ្នឹងហើយអូប៉ះមួយឡុងញ៉ាំថាស៊ីផុយកុំចេះហ៊ានណាប៉ណ្ណាអាមួយលោកមួយអីហ្នឹងលោកមិនសូវចេះប្រកាន់អាត្មាអាត្មាបើប្រកាន់អាត្មាមិនទេចូលទេមិនទេចូលទេអាត្មានិយាយបែរថាមករឹកច
ង់ឲ្យរឹករឹកខ្លាំងហ្មងបើអាត្មារឹកវិញបើអាត្មាមិនចូលចិត្តឲ្យលោកនឹងបាច់មុនទេមុនឲ្យងាប់បើអាត្មាទៅទេមួយទេមែនទេមានលោកមួយអង្គខាតកែបើអាត្មាស្អប់គ្រាន់តែអត់ទេចូលលោកចូលប្រហែល50គ្រែជាងគេមុនណាមិនគេមុនលាក់ទៀតមុនគ្រែ2ឌីគុនគ្រែអេគ្រែ1ឯងដល់ទៅដល់ឃើញឡានលោកនឹងបកឡានទៅវិញខ្វាត់ហេឌីគុនមិនធ្វើចឹងឌីគុនមិនធ្វើចឹងញាតិញោមចង់បានគ្រែ2ចុះបើគ្រែ2មិនឲ្យលោកនឹងទេទេគ្រែ1អា1មានលោកអា1អត់លោកទេហ៎អាមិនបានឌីគុនមិនទេអាថ្មស្អប់លោកនឹងអត់បាននិយាយចឹងហ៎យេងាប់ហើយតែមិនចូលចិត្តអាថ្មមិនទេចូលទៅកុំចេះស្អីណាអាថ្មមិនចង់រឹកទេតែបើធ្វើឲ្យរឹកគ្មានណារឹកប្រហែលអាថ្មទេឡងចាន់ថាប្រែថាមិនទៅក្បាលអាណាស្គាល់ហើយយាយអោយាយប៉ៃអូនយាយប៉ៃអូនមុំមុខយាយប៉ៃអូនអត់ដឹងហ្នឹងនេះងាប់ថាធ្វើឲ្យរឹករឹកអាក្រក់ណាស់អាថ្មកុំថាឡើយបងប៉ុណ្ណឹងធំលើសនឹង3ដងក៏អត់អត់ទេបើឡូវបើថាអញ្ចឹងបានថាលោកអ្នករឹករឹកអីហ្នឹងប៉ះអាត្មាតាមសាពីដឹងហើយបើថាកើតមិនកើតអត់ទេអត់លវលជាមួយហ្នឹងមកហើយអាត្មាសួរទេស្នាមិនមិនគ្រែ2មួយអង្គណាបើឡូវអង្គណាក៏ទេដែរព្រោះឡូវអត់អីបាក់មនុស្សអស់ហើយអ្នកខ្លាំងខ្លាំងរឹកដាក់អាត្មាណាអាត្មាបំបាក់ស៊ីផុយអស់ហើយគេមិនអាចបំបាក់អាត្មាទេតែអាត្មាបំបាក់ស៊ីផុយទាំងអស់ហ្មងអ្នករឹករឹកហ្នឹងឲ្យជួបឡងញ៉ាំថាស៊ីផុយហ្មងបើកាមុនអាត្មារឹកដាក់ឫរឹកឆ្ងាញ់ចុយយ៉ាខ្ញុំក៏ទៅដល់រោងបុណ្យឯណាសូនមនចប់ឯណាអើលោកមកដល់ហើយមកដល់ហើយញាតញោមឡើងឈរឡើងឈរឡើងឈរគាត់តែឃើញឡានលោកនឹងម៉ោងង៉ែវអាត្មាចូលឡានវិញផ្លុចកូនចៅតោះបុយយើតាដៃកូនកំភែចិនដៃកូនមានចាស់បុណ្យទេយំដៃកូនអើយអនុកណាហឹងដៃកូនឯអនុខ្មោចអីដាក់អីចឹងមានអីស្ងាត់ជ្រាបដៃដងចាំនេះលោកអត់ហ៊ានទេខ្ញុំអានបើអាត្មាមកកែងបកកាច់ដោកឡូមែនទេលោកមានទេញោមមកស្លូតជាងគេអស់ត្រឹមដងចាន់នេះហ្នឹងហើយញោមមកកំណត់អាក្រក់ក៏អស់ត្រឹមដងចាន់នេះហ្នឹងណានៅអាក្រក់ណាញោមអើយក្តៅចិត្តជាងគេអារបៀបនាំឯងទៅអាទេសនានៅអីខែកពតបានគ្រឿងសម្បត់លេងអស់ខានឯងហ្នឹងក្តៅមិនតាន់បាត់ទេអ្នកឯងវាដាច់បរាស់យូរហើយតែចង់បានដុំពីអីយ៉ាងហ្នឹងលេងទៅដល់លេងអស់លេងអីវាសួយទៀតថ្ងៃហ្នឹងប្រកេនទុរេនម្នាក់ពីរឯងមកដល់វត្តពុះខ្ចីអស់លីងចេះស្ងោទុរេននេះអ្ហ្មីក៏ពុះអត់ធំខ្លាំងផ្អែមធំខ្លាំងនឹងឈ្ងុយម៉ែហើយដល់ពេលកាត់ចុះកាត់ឡើងកាត់អាយ៉ាខ្ទេចនៅខ្ចីក៏មកពុះហើយតាន់បើនៅតែមូលយកឲ្យទៅចោលយប៉ែនឹងចង់កដាលមុខស្អប់អារបៀបឲ្យលោកឲ្យមិនចេះមើលមិនសមមុខនៅញោមប្រណែកុំចេះថ្លើមធំញោមឡងញ៉ាំថានិយាយអត់ជាពាក់ណាមរៀលទេហ្នឹងហើយចាំបាសាបាសកាហ្នឹងມັນប្រកាន់ថាប្រុសມັນប្រកាន់ថាស្រីអត់ប្រកាន់អាយុទេសំខាន់ឲ្យតែគេមានធម៌មានអាអង្គុយគៀកកប្រតនៈត្រៃថ្ងៃសិលទៅវត្តដាលខានខានចុះអាណៃណាអត់មហូបមិនបាច់ទៅទេបើអត់មហូបទៅទៅស្អីអាញ៉ៃមែនតើមកយាយនេះភ័យចង់ងាប់ឯនេះយាយនេះមកលកហមយាយបិថ្មិញមានមួយនេះថ្មិញគ្មានមួយឯថ្មិញគេណាយាយនេះភ័យដល់ហើយបើយាយប៉ែកមួយដូចថ្មិញកូនលើហៀនសើចសត្វអឺអីបុយមកដាក់ទៀតអូបាច់ចង់ហេឯណាគ្មានសេវាទេ
មុខយាយប៉ែនេះដូចធុងបាសអញ្ចឹងយងមិនបាសក្របលើទេអាក្របក្រមអាខ្មៅអង្ឹតណាអឺចាស់ចាស់ជួបឡងចាន់ថាអាយុផងបាន8ឡើងដល់130មកគាត់សប្បាយចិត្តអូមកមុខអ្នក130មកបានថាអញ្ចឹងសាធុយោហ្នឹង130នេះ130មុខនេះបានខ្សែទៀតយោទៅខ្ញុំខ្សែទៀត130ដូចគ្នាហ្នឹងងាប់ដាដែលឃើញទេចឹងបានថាសំខាន់អ្នកអង្គុយគៀកកាត់បរតនត្រៃហើយបាសបាសកាបើនិយាយពីថ្ងៃសៅរ៍គេមិនដែលខានឯខានថ្ងៃណាអត់ហូបដូចអាត្មាថាអញ្ចឹងហើយបើដាក់បាបលោកវិញដាក់មិនដែលខានសោះណាអានឹងបាសបាសកាគឺគេជ្រះថ្លាចំពោះបងទៀនមកឯងបាសអបាសកាដែរបាត់បងថ្ងៃណាមនស្ងោគុំឯងអត់តនេះគុំអានឹងគេទុកស៊ីខ្លួនឯងអត់តនេះគុំវាមិនច្រឡំមកលោកវាដាក់តួមុនណាអើយខ្លាចដាក់ខ្លាចបាបសល់ពីក្មេងតាមប៉ាត់ក្មេងឯហ្នឹងដឹងឆ្ងាញ់ទេគំនិតអាក្រក់មកអាត្មាតាមតាមទាំងអស់នេះបាទថ្ងៃណាមហូបអត់ឆ្ងាញ់គុំអើយមន់រំគុំមន់រំហើយយកមកម៉ែសម្លក់ប្រៃដូចអំបិលអាស្កក៏បន្ថែមឲ្យគ្នាអាម្ទេសក៏បន្ថែមឲ្យគ្នាស្អប់ទៀតអាចឹងចឹងអីជាពិសេសញាតិញោមខែកពួតហ្នឹងឡំមកចង់និយាយតែគុំកណាមានគ្រឿងសមុទ្រប្រកេនស្មានដល់ស្អីបាល់សសុតមកក្រុងបដៅឲ្យហើយចង់ឲ្យវៃប៉ែនឲ្យងប់កដាលរោងបនហ្នឹងស្អប់ហើយត្រីក៏អាចឹងអាផ្អែមផ្អែមអាត្រីអីពីផ្អែមផ្អែមអាំទៅឆ្ងាញ់ចង់ងាប់មិនប្រកេនគ្នាតប្រកេនគ្នាអាត្រីស្អីគេនោះឡង់ប្រឡំបលឡង់ជិញទឹកអំបិលលៀង7ទឹកឲ្យយកទៅជៀនជៀនម៉ែជាតែតែស៊ីទៀតយកញ៉ៃញ៉ៃអស់ហើយមកចង់ខឹងឯណាខឹងនោះឯអារបស់នេះទឹកក៏បោះចោលក៏ស្ដាយដែរកូនដាក់ដាក់ច្រាស្បោមយកប្រកែនលោកនៅវត្តអូអាប្រៃខេះហ្នឹងស្អប់ដែរអាចឹងចឹងអីមែនណាចង់ញ៉ៃតែញ៉ៃទៅជាក្តៅលោកជាមិនស្ទាបទេមកម៉ែក្តៅហ៊ូញ៉ៃលេងហ្នឹងជាក់ស្រឹបហ្នឹងមែនទេនេះគ្រាន់តែផ្ដាំផ្ញើញាតញោមទៅធ្វើបំធ្វើទៀនឲ្យចេះគិតតិចទៅហើយលោកបាត់បាក់បឹងអីហ្នឹងនិយាយឲ្យស្រួលបន្តិចយើងមកបាសក់បាយសកាដេកគុំមិនឈប់អាវាមិនសូវសមហ្មងដែរព្រោះតែយើងអ្នកធនអាដេកគុំមិនរងអាហ្នឹងឈប់មាននិយាយមួយនោះលោកបាំងបាក់ឲ្យលោកហ្នឹងដូចដងយ៉ានីអញ្ចឹងគង់ដាដាព្រោះដងយ៉ានីបាក់ពីរខ្ញុំបានបាក់ពីរព្រោះពោះលោកដោះពោះដូចបាក់មួយពោះពោះអាចធំមកហើយដល់ដាក់បាក់មួយទៀតវាឡើងពីរដល់ដាទៅរឿងត្រែលត្រលត្រែលត្រលយាយប៉ែនោះឃើញមាននិយាយណាទេនិយាយមួយនេះនិយាយមួយនេះត្រកូនអើយគុំមន់សកុតគុំមន់សកុតហ្នឹងមន់ឲ្យងប់អឺមន់សកុតគុំមន់សកុតលោកនោះចំអាណាគេឲ្យឯងងប់ហ្នឹងតែគុំឈប់ទៅអូគាត់មកឲ្យឯងឈប់ចុះឃើញបាក់ដៃនេះគុំឈប់ឃើញលោកដើរទៅលឺលោកលឺតែមន់សកុតឯនោះគាត់ទៅពើទៅលឿនទៀតតែគាត់អាចយល់ឯងតែនិយាយទៅគាត់ថាងប់ហ្នឹងយល់តាមទូជានឹងចាំអត់ក៏មានបាត់ទូហើយបានណាយល់តែជាភ័យណាតាមពិតមុនឲ្យឈប់សិនទីគុំលឿនអីលឿនអូកណាមកតាមចង់តន់តែតាមពិតក៏ដាញ់លោកនឹងដាញ់ស្អីដាញ់យកបាយដាក់បាតលោកដល់លោកមិនដឹងលឺសកុតបាច់ដាញ់ចាក់ឯងយល់រត់នោះរត់ថាបាយនឹងវាជ្រាយញោមដល់ដួសទៅវាមិនចេញអាលិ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 ដួសឲ្យដាក់អាលិអាលិអាលិអត់ចេញ៣ម៉ាត់បាត់ពុំ៣ម៉ាត់បាត់ពុំ
ពងពងអាបាយវាជាប់វែកជាប់សព្រាដល់ដាក់ពងពងវាមិនចូលបានខ្ទក់ធ្លាក់ជើងពីបាតមកធ្លាក់បាក់ក្បែរជើងយាយឆ្កែវារត់មកឃូតបាក់បាយផ្លក់ផ្លក់ចំបាយផងចំមេជើងយាយផងអាយយាយនោះខំជេរឆ្កែបងអើយនេះអាលើម៉ែងព្រឹកមិនតាន់ធ្មើម៉ែងអាព្រឹកមិនតាន់ធ្មើសង្ស័យអាលើសង្ស័យលោកហ្នឹងព្រឹកណាមានអីញោមដល់លោកខំពេកទៅអាបាយក៏ឡោយបាយដល់បាយក៏ទៅដោយបាយដល់ស្អីណាដល់លោកធំបានខាងទៅលេងបានក៏មិនដឹងញោមប៉ិនលោកក្នុងរឿងហ្នឹងងល់បាត់ហើយយូរហើយនោះណាចឹងបានថាយើងក៏បាសអបាយសកាហ្នឹងចេះធ្វើបន់ឲ្យទៀនឲ្យវាស្និតបន្តិចហើយបង្ហាត់បង្រៀនកូនចៅអាត្មាទៅទេសនាជួបប្រមាណបងណាញោមកូនគេអាយុ8ឆ្នាំ7ឆ្នាំយកពីធួយតេប៉ែសោស្វាខាតោសុបដិបានមកអូចេះអស់លីងហើយសមាធិសិលឲ្យចេះអស់លីងយ៉ាងកាញ់អាកាសសត្វថាជួមកផលឲ្យចេះអស់លីងក្មេងអាយុ7 8ឆ្នាំក្នុងកោបរិយដោយអាក្មេងមួយឡើងច្រៀងមកប៉ុស្បៃយ៉ងអាប៉ែមួយអាក្មេងទូចមួយច្រៀងសំឡេងស្រីបាត់សុំស្រីពេជ្រនោះអាហ្នឹងនៅតែអីព្រៃប្រសង្គោបរិយព្រមអាត្មាទេប្រមាណដងឯហ្នឹងក្មេងហ្នឹងណ៎ណ៎ធោអាអីចេះមិនហឹងហើយឯងនេះចាស់ហើយហ្នឹងស្អីទេអ្នកមោសូតមិនត្រូវហ៎ហើយសំណងលោកនេះបួសខ្ជិលមិនចេះធោមិនចេះធោតាមខ្លួនឯងវិញសូតមិនត្រូវហ៎មិនថាផងទៅសំបីអាអ្នកមោតាស័កហ្នឹងសូតមិនត្រូវឯងអ្នកមោតៃស័កអាអ្នកមោតាស័កឯងអ្នកមោតៃស័កមាននិយាយណាមួយអ្នកមោតៃស័កអាភកវៈតោឯងភកវៈតោអរហតោឯងអរហតោសម្មាសម្ពុទ្ធស័កឯងលើសម្មាសម្ពោតស័កសម្ពោតស័កបានន័យថាគាត់ពោតឲ្យបានតស័កហ្នឹងញោមព្រោះតស័កប្តីគាត់ពោតហ្នឹងគឺពោតគាត់ដាំអញ្ចឹងពោតស័កអត់ទៀតអញ្ចឹងចឹងអីហើយសំណោះនិយាយគេលោកសិលោបុខ្ជិលបុខ្ជិលតើខ្លួនឯងខ្ជិលជាងលោកហ៎តែយ៉ាងកាញ់ហ្នឹងសូមត្រូវអាត្មាស្ដាប់ឮតែញឹកយ៉ាងកាញ់ចិកកសលកម្មងឯងយ៉ាងកាញ់ចិកកកកម្មងអាម៉េចស្មារលោកនឹងដឹងចោលនិយាយដើមលោកស្មារលោកនឹងចេះនិយាយដើមវិញណាអាយ៉ាងកាញ់ចិកកសលកម្មងឯងយ៉ាងកាញ់ចិកកកកម្មងដល់ប្រាប់តែយើខុសហើយខុសអីខុសចណាស់ខាងណាព្រះលេងបកកានហើយព្រោះថ្មិញដូចកោហើយនេះដឹងព្រះលែងប្រកាន់ទៀតសោះសាយាយហ្នឹងហ្មងគ្រូអេសំមើកតុយភ្នែកសាក់ឌៀងសាក់ឌៀងអូតំរួយទេតែចុះពីទេឡើយវៃងាប់ឡើយឃើញទេហើយអាកន្លែងណាចេះសូត្រប៉ាកន្លែងណាមិនចេះអូតាមដានដឹងទាំងអស់ហ្នឹងខ្ញុំចេះហ៊ាននោះឃើញទេអានឹងយាយយាយហឺហឺបើតាវិញកន្លែងណាចេះសូតកន្លែងណាមចេះអូអូស្អាកតអើយអេងនិយាយខ្លួនម៉ាងហើយអើយខ្ញុំធ្វើដូចគេមិនដឹងល្បិចអាកន្លែងណាមចេះហ្នឹងហើយតាមដានដឹងអស់ឥឡូវបើតាមដានដឹងហើយប៉ណ្ណឹងបានហើយមែងឹតហើយប៉ណ្ណឹងមកផ្ទះអីនោះទៅផ្ទះទៅអីប៉ណ្ណឹងសម្រងតាមពេលវេលាបចង់ទេទៀតដល់រីបឆៃដងទៀតបានតែម្ដងទៀតគ្មានអារីបឆៃដងទេពីដងមកលោកចាំថាបានចែកបញ្ញាញោមឯដែរខាត់នៅប៉ុណ្ណឹងបានញាតញោមសំខាន់ទៅពីតញាតញោមណានេះញាក់យ៉ាងមួយហ្នឹងណាណាំហឹងមកហើយលើលោកខ្វះខាតអីក៏សូមអធិស្ឋានញាតញោមបើពាក្យសម្ដីណាពុំសំរម្យអីបើញោមចង់ប្រកាន់ប្រកាន់ដងចាននេះយ៉ាងណាលោកចាំថាសំតែមួយរួយខ្លួនទេញោមណា
ហើយសូមប្រមាណប្រមូលបុណ្យកុសលជូនញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់ទាំងក្នុងក្រៅប្រទេសសូមបានបុណ្យស្មើស្មើគ្នាអនុមោទនាការចូលរួមផ្លាស់ផ្លែងសម្ដែងធម៌ទេសនាសន្មតតិចត្រឹមមួយម៉ោងជាងប៉ុណ្ណេះឯងអេវ៉ាន់